សួស្តីប្រិយមិត្តរបស់ក្រុមហ៊ុនសាំងសុងមីកោទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីម្ដងទៀតនៃជាមួយនឹងខ្ញុំនៅក្នុងវីដេអូថ្ងៃនេះនឹងខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការ បន្ទាប់មកយើងចុចចូលទៅក្នុងកម្មវិធី សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងទូរទស្សន៍សូនីគ្រប់ទំហំគ្រប់ស្រីទាំងអស់បងប្អូនទាំងអស់គ្នាអាចធ្វើការស្វែងរកទិញបាននៅក្នុងបណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុនសុនស៊ីមីកូទូទាំង 25 ប្រទេសសាខាសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ